ប៊ុមខុមអាមេរិកប្រកាសមិនគមត្រអ៊ិស្រាអែលកាន់កាប់តំបន់ហ្កាហ្សាបន្តពីសង្គ្រាមចាប់អ្នកនំពាកសេតវិមានបាននិយាយថាប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនមិនគមត្រការកាន់កាប់របស់យោធាអ៊ិស្រាអែលនៅតំបន់ហ្កាហ្សាបន្តពីសង្គ្រាមអ៊ិស្រាអែលនិងក្រុមហាម៉ាស់បានបញ្ចប់នោះទេអ្នកនំពាកសរសកចិត្តសេតវិមានលោកជុនខេប៊ីបានប្រាប់អ្នកយកបព័នមានកាលពីថ្ងៃអង្គារ ទី7ការវិចារណាការកាន់កាប់ឡើងវិញដោយកងកម្លាំងអ៊ីស្រាអែលនៃតំបន់កាសាមិនមែនជារឿងត្រឹមត្រូវនោះទេការអត្ថាធិប្បាយនេះ កាលឡើងមួយថ្ងៃបន្ទាប់ពីនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនចាមីនណេតានយ៉ាហូស្នាថាអ៊ីស្រាអែលនឹងគ្រប់គ្រងសន្តិសុខនៅតំបន់កាសាបន្ទាប់ពីសង្គ្រាមលោកបានប្រាប់សារបណ្ដាមាន ABC News កាលពីថ្ងៃច័ន្ទថាអ៊ីស្រាអែលនឹងទទួលខុសត្រូវចំពោះសន្តិសុខតំបន់ទៅជានេះសម្រាប់រយៈពេលមិនកំណត់តែកតិនតឹងបញ្ហានេះលោកខប៊ីបាននិយាយកាលពីថ្ងៃអង្គារថា ចាំបាច់ត្រូវតែមានការសន្ទនាដល់រលូនមួយអំពីជោគវិស្នាតំបន់កាហ្សាក្រោយមានចម្លោះនឹងថាតើត្រូវរៀបចំអភិបាលកិច្ចបែបណា អ្នកនាំពាក្យដូដែលបន្ថែមថាអ្វីដែលយើងយល់ស្របជាដាច់ខាតជាមួយសម្ពាធគីអ៊ីស្រាអែលរបស់យើងគឺស្ថានភាពនៅតំបន់កាសានឹងមិនអាចវិលត្រឡប់ទៅសភាពដើមដោយថ្ងៃទី6ខែតុលាបានទេមែនទែនទៅប្រធានាធិបតីអាមេរិកលោកជូបៃដិនធ្លាប់បាននិយាយថាវានឹងជាកំហុសសម្រាប់អ៊ីស្រាអែលនៅក្នុងការកាន់កាប់តំបន់កាសា ទាំងអ៊ីស្រាអែលនិងក្រុមហាម៉ាស់បានចរចាចោលសម្ពីតអន្តរជាតិដែលកំពុងកើនឡើងសម្រាប់បទច្បាញ់ អ៊ីស្រាអែលអះអាងថាក្រុមហាម៉ាស់គូតដោះលែងចំណាប់ខ្មាំងជាមួយសិនចំណែកក្រុមហាម៉ាស់បញ្ជាក់ច្បាស់ច្បាស់ថាខ្លួននឹងមិនដោះលែងចំណាប់ខ្មាំងឬបញ្ឈប់ការប្រយុទ្ធគ្នាឡើយដរាបណាតំបន់ហ្គាហ្សាកំពុងស្ថិតនៅក្រោមការវាយលុកចាប់តាំងពីសង្គ្រាមផ្ទុះឡើងមេដឹកនាំអាមេរិកនិងអ៊ីស្រាអែលតែងតែជួបពិភាក្សាគ្នាច្រើនរឿយជាក់ស្ដែងកាលពីថ្ងៃច័ន្ទកន្លងទៅប្រធានាធិបតីអាមេរិកបានប្រាប់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលនៅក្នុងការហៅទូរស័ព្ទថា ការផ្អាក់ការប្រយុទ្ធរយៈពេល3ថ្ងៃអាចជួយធានាបានលើការដោះលែងចាប់ខ្មាំងមួយចំនួននេះបយងតាមអកស៊ីអូរីកាកាលពីថ្ងៃអង្គារដោយដកស្រង់សម្ដី ಮಂತ್ರಿ អាមេរិកនិងអ៊ីស្រាអែលដោយដកស្រង់សម្ដី ಮಂತ್ರಿ អាមេរិកអកស៊ីអូបានរីកាថាក្រុមសម្ណើដែលកំពុងពិភាក្សារវាងសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលនិងកាតាក្រុមហាម៉ាស់នឹងដោះលែងចាប់ខ្មាំងពី10ទៅ15នាក់ ហើយប្រើការផ្អាក់កាវីប្រយុទ្ធគ្នាដើម្បីផ្ទុះអតសញ្ញាននៃចំណាប់ខ្មាំងទាំងអស់និងផ្ដាល់បញ្ជីឈ្មោះមនុស្សដែលមានក្នុងដៃក្រមសកម្មប្រយុទ្ធអ៊ីស្រាអែលបានបាល់កាវីលុកតាមផ្លូវអាកាសនិងជើងគុកប្រឆាំងនឹងក្រុមហាម៉ាស់បន្ទាប់ពីក្រុមប្រដាប់អាវុធបានវាយប្រហារដល់សហវនៅភ ieck ខណ្ឌតំបងអ៊ីស្រាអែលកាលពីខែមុនដោយបានសម្លាប់មនុស្ស1400នាក់និងបានចាប់ចំណាប់ខ្មាំងជាង230នាក់ផ្សេងទៀត ទន្ទឹមនឹងការទម្លាក់គ្រាប់បែកនេះអ៊ីស្រាអែលបានដាក់នៅការឡោមព័ទ្ធនៅតំបន់កាសាដោយដាក់កម្រិតយ៉ាងធ្ងន់ធ្ងរដល់ការទទួលបានបានអាហារទឹកនិងអាកាសធាតុនិងកាត់ផ្តាច់ការផ្គត់ផ្គង់ប្រេងឥន្ធនៈសម្រាប់មនុស្សជាង2.3លាននាក់ដែលជាប់នៅក្នុងតំបន់បិទជិតឈឹង ការទម្លាក់គ្រាប់បែករបស់អ៊ីស្រាអែលនៅតំបន់កាហ្សាហ៍បានស្លាប់មនុស្សយ៉ាងហោចណាស់1328នាក់ក្នុងនោះមានកុមារចំនួន4237នាក់នេះបងយងតាមអញ្ញាធិសុខភាពប៉ាឡេស្ទីន